យើងចង់ចាក់ទឹកសមុទ្រខាងកើតពលិចហ្វូស៊ីឲ្យស្លាប់ពលិចហ្វូស៊ីស្លាប់ពលិចហ្វូស៊ីស្លាប់ពលិចហ្វូស៊ីស្លាប់ក្រុមពលិចហ្វូស៊ីស្លាប់ហ្វូស៊ីហ្វូស៊ីហ្វូស៊ីប៉ានេះឲ្យខ្ញុំប្រាប់លោកថាម៉េចស្ដេចអ្នកចង់ពលិចអ៊ូឈីចោលហើយលើឡើងចាប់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 ឡើងយ៉ាមកហើយចាប់ឡើងអាជួយបងជួយបងយ៉ាមកហើយក្រោកឡើងអូយចាប់ខ្ញុំបងកុំជិះណីណាអូលោកយាយយ៉ាមកហើយក្រោកឡើងមកចាប់ទៅចាប់រត់ឲ្យលឿនឡើងឲ្យលឿនឡើងពូស៊ីឈប់តាមទៅពូយើងចាប់រត់ទៅចាប់ទៅចង់អស់គ្នាឆាប់ឡើងលើគ្រុបគ្រុបបញ្ចេញលេខទីឆាប់ឡើងមកទៅឆាប់ឡើងឆាប់ពួកយើងឆាប់ឡើងមកទៅយ៉ាងម៉េចនឹងមិនបាត់ជាធ្លាក់ចុះទឹកអត់ចឹងទេបើអ្នកដតីឡើងមិនបានខ្ញុំរត់នៅលើលោកតែម្នាក់ឯងតើបាននេះស្អីទៅលោកយាយបើលោកយាយមិនទៅខ្ញុំក៏មិនទៅដែរពូស៊ីណាប់បែអនាគតពួកយើងឯងត្រូវទ្រូងតតទៅទីឯងឆាប់ឡើងទៅខ្ញុំមិនទៅទេខ្ញុំមិនទៅទេលោកយាយលោកយាយចាំមកចាំមកលោកយាយចាំមកលោកយាយឲ្យឆាប់ឡើងចាំមកលោកយាយលោកយាយមិនបាច់ចូលលោកយាយធ្វើអញ្ចឹងឯងនឹងបងប្អូនរបស់ឯងនឹងស្លាប់ដោយគ្មានដីគប់ទាំងនេះសិតតែលទ្ធផលដែលឯងមកកលឡើងដោយខ្លួនឯងប៉ានីឆៃសិស្ថានភាពយ៉ាងម៉េចហើយស្លេចនេះបានបញ្ចេញរិទ្ធអូនឈឺទាំងមោះមនុស្សទាំងអស់ពួកគេសុទ្ធតែស្លាប់អស់ហើយចាប់បងពូស៊ីកាត់លោតចូលទៅក្នុងក្លុកទៅពេលនេះមិនដឹងជាស្លាប់ឬរស់ទេបងពូស៊ីប៉ាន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 ីមានរឿងអីពូអញ្ជើញក្រោយសិនទៅក្រោយសិនព្រះបេដាហេតុអីក៏ត្រង់ពលិចអ៊ូឈៀងបេដាធ្វើអីចាំបីពិភាក្សាជាមួយបុត្រដែរត្រូវហើយបុត្រចង់ដឹងតើបុត្រចង់ដឹងរឿងអីហេតុអីក៏បេដាចង់ស្លាប់បងពូស៊ីឈប់រំលឹកពីគេចំពោះមកបេដាទៀតខ្ញុំមិនចាំតែរំលឹក
ចឹងល្អតាំងពីដើមមកពុកស៊ីមិនដាច់ធ្វើបាបបេដាផងតែបេដាបាយចិត្តទៅលួចយកព្រះអាទិត្យបលិចអ៊ូឈីចង់ធ្វើបាបពុកស៊ីម្ដងហើយម្ដងទៀតបាត់ចង់ដឹងថារឿងនេះវាយ៉ាងម៉េចរឿងនេះចាំបាច់សួរដែរតើបាត់នៅមិនដឹងទៀតឯងបេដាបលិចអ៊ូឈីពីណៃហ្វូស៊ីទាំងនេះសិតតែដើម្បីបាត់ទាំងអស់បាត់បាត់ថាបេដាធ្វើបាបពុកស៊ីម្ដងហើយម្ដងទៀតប៉ុន្តែបាត់មានធ្លាប់គិតទេបត់នៅជាមួយវាម្ដងហើយម្ដងទៀតអាចធ្វើបាបដល់ចិត្តបិដានព្រះបិដាបិដាចិត្តទុកបត់ជាតបងនៅក្នុងបណ្ឌិតប៉ុន្តែបត់អត់ទុកបិដានៅក្នុងកែព្រះតលទេសោះបត់ស្មានថាហ្វូស៊ីនីពិតជាល្អចំពោះបត់មែននេះវាមិនមែនជាពុជយើងវាប្រកាសជាមានបំណងផ្សេងហើយបត់ត្រីភាពខុសគ្នារវាងយើងនិងមនុស្សលោកមានចំណុចជាច្រើនបត់មិនយល់ទេបានមកយល់មែនប៉ុន្តែបាត់ដឹងថាព្រះបិតាមិនមែនជាពុយពងយើងប្រកាសជាមានបំណងអាក្រក់ព្រោះតែដូចជាមូលហេតុបាត់បានព្រះភ័ក្របិតាប៉ុណ្ណោះព្រះបិតាមិនទូមិនដាច់ពីមាត់ថាបាត់ជាតវងកាយក្នុងដៃព្រះបិតាប៉ុន្តែបិតាមិនដាច់គិតពីអារម្មណ៍បាត់ម្ដងណាទេបាត់មិនយល់សោះពូស៊ីគ្រាន់តែជាមនុស្សសាមញ្ញម្នាក់ត្រូវការឲ្យបិតាយកច្បាប់តែបលិចគាត់ចឹងអូយ៉ាងណាក៏ដោយបិតាបរិយបុត្រតាក់ទងជាមួយមនុស្សលោកជាដូចខត់បិតាអាចខត់ជើងបាត់បានតែមិនអាចខត់ចិត្តបាត់បានទេល្អបើសិនជាចឹងបិដានឹងគុំបុតមិនអាចបុតទៅជួបមនុស្សលោកជារៀងរហូតបិដាជាស្ដេចនីសមុទ្រខាងកើតមួយទាំងមូលជាមេសមុទ្រទាំង4បែរជាអត់មានផ្ទៃទលីសោះព្រះបិដាមិនសមធ្វើជាបិដារបស់បុតទេនៅស្ងៀមបិដាប្រមានបុតកុំយកការស្លាប់បង្ខំបិដាឬនៅក្បែរខ្លួនបុតឬនៅក្នុងចិត្តបុតអ្វីៗដែលនៅចំពោះមុខបុតសិតអាចកប់កំណត់បុតទាំងអស់បុតបញ្ញត្តិខ្លួនទៅ